Hello សួស្តីបងប្អូនទាំងអស់គ្នាមានអ្វីពិសេសចង់មកណែនាំបងបងទាំងអស់គ្នាទៀតហើយណាជាមួយនឹងនាឡិកានេះគឺជានាឡិកាឆ្លាតវៃដែលបងបងអាចយកទៅវាស់ជាមួយនឹងសីតុណ្ហភាពក្តៅហើយមួយវិញទៀតអាចដាក់ម៉ោងរោបានវាស់ជាមួយនឹងសីតុណ្ហភាពថេបានចឹងងាយស្រួលមែនតើសម្រាប់បងបងដែលគាត់ធ្វើម្ហូបក្តៅក្តៅហើយអាចវាស់បានជាមួយនឹងសីតុណ្ហភាពក្តៅហើយមួយវិញទៀតគឺសម្រាប់បងបងដែលគាត់ចង់ឆុងដោះគោ baby អញ្ចឹងអាចវាស់ជាមួយនឹងសីតុណ្ហភាពអ្វីដែលពិសេសគឺបងអាចប្រើនាឡិកានេះសម្រាប់មើលម៉ោងប្រចាំថ្ងៃបានដូចបងឃើញនៅក្នុងវីដេអូនឹងអញ្ចឹងសម្រាប់លក្ខណៈពិសេសមានច្រើនការប្រើប្រាស់ក៏ងាយស្រួលដែរបងបងមិនចាំបាច់ចំណាយពេលវេលាក្នុងការស្មានទឹកនោះទេជាមួយនឹងនាឡិកានេះដែរគឺជាប្រភេទសាកថ្មងាយស្រួលយកទៅតាមខ្លួនហើយមួយវិញទៀតគឺវាអាចឆក់ជុំជញ្ជាំងក៏បាន មានជើងតម្រដែលបងអាចតាំងនៅលើតុក៏បានដែរណាសម្រាប់នាឡិកានេះដែរមានរូបរាងទូចមកល្មមប៉ុន្តែជាមួយលក្ខណៈពិសេសរបស់គេគឺមានច្រើនមុខមែនតើបងបងដែលមាននាឡិកានេះមួយគឺលែងជាបញ្ហាទៀតហើយសម្រាប់ក្នុងការធ្វើម្ហូបអាហារដែលវាស់ជាមួយនឹងសីតុណ្ហភាពក្តៅត្រជាក់ហើយម្យ៉ាងវិញទៀតសម្រាប់បងបងដែលទៅធ្វើការ late ម៉ោងឬក៏ទៅសាលារៀន late ម៉ោងអីណាមាននាឡិកានេះមួយគឺលែងជាបញ្ហាទៀតហើយហើយសម្រាប់សំឡេងម៉ោងរោគេវិញណាគឺអត់លន់លឺរំខានដល់បងបងនោះទេហើយសម្រាប់បងបងដែលមានបញ្ហាចូលចិត្ត late ម៉ោងជាប្រចាំថ្ងៃគួរតែមាននាឡិកានេះមួយនៅក្នុងផ្ទះណាបងបងទាំងអស់គ្នាគុណភាពក៏ល្អតម្លៃក៏សមរម្យសម្រាប់បងបងដែលមានចំណាប់អារម្មណ៍កុំភ្លេចទាក់ទងមក Page Beer Cambodia ណាបងបងទាំងអស់គ្នាអរគុណច្រើនចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត។